អាមែនខ្ញុំពិតជារីករាយមែនតើថ្ងៃនេះហើយដែលមានឱកាសនាំព្រះបន្ទូព្រះអង្គមកកាន់លោកអ្នកបងប្អូនទាំងអស់គ្នាសាសនាថ្មីដែលចេញពីសភពកិច្ចការចម្ពុះទី15ហើយនៅក្នុងសភពកិច្ចការចម្ពុះទី15នេះយើងឃើញមានកិច្ចការមួយចំនួនដែលក្រុមបរិស័ទចាប់ដើមមានការជជែកវែកញែកគ្នាហើយប្រសិនបើលោកអ្នកបងប្អូនបានតាមដាននៅក្នុងសភពកិច្ចការដែលយើងចាប់ផ្ដើមនៅក្នុងមេរៀនខ្សែដែលស្ដីអំពីកិច្ចការបន្តនេះលោកអ្នកបងប្អូនប្រកាសជាបានឃើញអំពីកិច្ចការដែលព្រះអង្គ ដឹកនាំសិស្សរបស់ព្រះអង្គឲ្យបន្តកិច្ចការនាំដំណឹងល្អទៅដល់មនុស្សគ្រប់ជាតិសាសន៍ទាំងអស់ហើយនៅក្នុងការដែលនាំដំណឹងល្អនោះមានមនុស្សជាច្រើនដែលមានការផន់ច្រឡំដែលមានការមិនយល់មិនច្បាស់ក៏ប៉ុន្តែព្រះអង្គបានបញ្ជាក់ពួកគេម្នាក់ៗអំពីអ្វីដែលព្រះអង្គគបប្រហារតីថែមទាំងធ្វើកិច្ចការរដ្ឋបាលនៃការអស្ចារ្យជាច្រើនដើម្បីបញ្ជាក់អំពីកិច្ចការដែលព្រះអង្គ បន្តធ្វើនៅក្នុងជីវិតរបស់ពួកគេហើយនៅអ្វីដែលព្រះអង្គគបផហារតី។អាម៉ែនហើយដូចឆ្នាំនៅពេលដែលយើងសិក្សាមេរៀននៅថ្ងៃនេះខ្ញុំនៅតែបន្តជឿថាព្រះអង្គនៅតែបន្តកិច្ចការនៅក្នុងជីវិតលោកអ្នកបងប្អូនទាំងអស់គ្នា។អាម៉ែនបើសិនជាជឿថាព្រះអង្គអាចប្រោសប្រាសជីវិតលោកអ្នកបងប្អូនបានហើយលោកអ្នកបងប្អូននិយាយមកកាន់ខ្លួនឯងថាចាឬក៏បាទព្រះអង្គក្រាបទូលឬមួយក៏នាងខ្ញុំម្ចាស់នៅទីនេះស្រាប់ប្រមម្ចាស់ហើយនាងខ្ញុំឬក៏ទូបង្គំជឿថាព្រះអង្គ អាចប្រើប្រាស់កូនបានសូមដាក់ខមមិននៅខាងក្រោមថាជឿ Amen ក្នុងសភកិច្ចការជំពូកទី15ខ្ញុំចាប់ដល់អានពីខទី1មកមានអ្នកខ្លះមកពីស្រុកយូដានាំគ្នាព្រៀនប្រដៅពួកបងប្អូនពួកបងប្អូននេះគឺសំដៅទៅលើក្រុមអ្នកដែលទទួលជឿលើព្រះ يسوع គ្រីស្ទដែលជាសះដតីមិនមែនជាសះយូដាទេពួកគេបានទទួលជឿលើព្រះអង្គហើយហើយប៉ុន្តែ មានអ្នកខ្លះមកពីស្រុកយូដានាំគ្នាមកព្រៀនប្រដៅបងប្អូនថាប្រសិនបាទបងប្អូនມັນទៅទូទៅពិធីកាត់ស្បែកតាមទំនៀមទម្លាប់របស់លោកម៉ូសេទេបងប្អូនມັນអាចត្រូវការការសងគ្រោះបានហើយយើងឃើញថាដំណឹងល្អពួកក្រុមសាវកមានទាំងលោកប៉ូលមានលោកបានដាបាសមានលោកពេត្រុសហើយនិងក្រុមសាវកផ្សេងទៀតបាននាំដំណឹងល្អនៃការសង្គ្រោះដែលប្រកបដោយព្រះគុណរបស់ព្រះជាម្ចាស់មិនមែនដោយសារកិច្ចការដែលយើងធ្វើឬក៏មិនមែនដោយសារតាមរយៈទំនៀមទម្លាប់ តែពីបុរមបុរាណដែលជនជាតិយូដាត្រូវធ្វើតាមនោះទេប៉ុន្តែគេត្រូវការការសង្គ្រោះដោយប្រគុណរបស់ព្រះជាម្ចាស់វិញក៏ប៉ុន្តែនៅពេលដែលគេបានទទួលជាលើកដំបូងល្អហើយសះដតីបានជឿលើដំណឹងល្អហើយបើជាមានជនជាតិយូដាមួយចំនួនតូចកែតកែសិកដៃបង្រៀនទៅប្រៀនបដៅពួកគេទាំងពួកគេអត់អញ្ជើញផងក៏មកប្រៀនបដៅដែរទាំងគេអត់តាំងអញ្ជើញមកឲ្យអធិប្បាយនៅកន្លែងគេផងក៏មកដែរទាំងគេអត់បានអញ្ជើញឲ្យមកជួយបង្រៀន បងប្អូនតៃផ្សេងទៀតនៅក្រមជំនុំគេពួកជំនុំគេទៅផងក្រមនេះក៏មកដែរលោកអ្នកបងប្អូនអោកគ្នាយើងឃើញថាក្រមនេះគាត់ហាក់ដូចជានាំអ வை មួយយ៉ាងដែលមិនមែនជាសិក្ដីពិតអ வை ដែលគាត់នាំមកនោះគឺផ្អល់ថាធ្វើតាមទំលាមទំលាប់ជនជាតិយូដាសិនទើបអាចទទួលការសង្គ្រោះបានលោកអ្នកបងប្អូនស្ដៀងគ្នាជាមួយនឹងពេលបច្ចុប្បន្ននេះដែរបច្ចុប្បន្ននេះបើសិនជាលោកអ្នកបងប្អូនមួយចំនួនមិនប្រយ័ត្នទេមានអ្នកដែលជ្រើសរើសដើរមកឲ្យព្រៀនបដៅលោកអ្នកបងប្អូន គេដើរមកខ្លួនឯងគេតែម្ដងអត់មានពីណាអញ្ជើញក៏គេមកគោះទ្វារអត់មានពីណាអញ្ជើញផងក៏គេទៅដល់ផ្ទះលោកអ្នកបងប្អូនឬដល់មុខក្រុមជំនុំរបស់លោកអ្នកបងប្អូនហើយព្រៀនប្រដៅលោកអ្នកបងប្អូនឲ្យចេញពីសេចក្តីបង្រៀនដែលលោកអ្នកបងប្អូនធ្លាប់បានទទួលដែលជាសេចក្តីពិតវិញដែរគេថាអូធ្វើប៉ាណាអត់តាន់គ្របគ្រាន់ទេអត់អាចទទួលការសង្គ្រោះបាននេះគេត្រូវធ្វើចេះថែមទៀតត្រូវមានកិច្ចការទៅណេះតាមនោះធ្វើថែមទៀតពេលខ្លះគេបង្រៀនបង្រៀនអំពីព្រះអង្ នៅក្នុងម៉ាថាយចំពุกទី24បានចាញ់អំពីគ្រាជិតចុងក្រោយបំផុតដែលព្រះអង្គនឹងយាងត្រឡប់មកវិញពួកសិស្សរបស់ព្រះអង្គសួរថាព្រះអង្គពេលដែលព្រះអង្គជិតយាងត្រឡប់មកវិញមានសញ្ញាអីខ្លះដែលខ្ញុំទាំងអស់គ្នាអាចកត់សម្គាល់បានហើយព្រះអង្គឲ្យឲ្យសញ្ញាមួយចំនួនថាកិច្ចការមួយចំនួននឹងកើតមានឡើងប៉ុន្តែអត់ទាន់ដល់ពេលដែលព្រះអង្គយាងមកហើយទេគ្រាន់តែគៀគ្រាដែលព្រះអង្គយាងមកដល់ហើយមានខគូពីមួយក្នុងចំពุก24ខ ទី4បានចែងថាព្រះយេស៊ូវបានមានព្រះបំទូលតបទៅគេថាចូលប្រុងប្រយ័ត្នគុំបណ្ដោយឲ្យណានាមកបោកបញ្ឆោតអ្នករាល់គ្នាឲ្យវង្វេងឡើយគោលដៅនៃការបោកបញ្ឆោតគឺនាំឲ្យលោកអ្នកបងប្អូនវង្វេងសុំចាំនៅពេលដែលគេនាំសេចក្តីបំរៀនខុសឆ្គងចូលក្នុងជីវិតលោកអ្នកបងប្អូនគេនាំការវង្វេងចូលក្នុងជីវិតលោកអ្នកបងប្អូនហើយការវង្វេងខ្លះមិនចាំបាច់វង្វេងធំពេកទេ ដាក់ងវិញណមិនតិចបានឯងវិញមិនតិចនោះធ្វើឲ្យលោកអ្នកបងប្អូនអាចបែមុំចេញពីព្រះជាម្ចាស់ដំណើរកាន់តែឆ្ងាយយើងឃ្លាតពីសេចក្តីពិតកាន់តែឆ្ងាយដែរអញ្ចឹងប្រយ័ត្នជាមួយសេចក្តីបង្រៀនមួយចំនួនដែលគេអាចប套តតែមិនតិចចូលហើយអាចធ្វើឲ្យមានការវង្វេងក្នុងរយៈពេលវែងឆ្ងាយបានត្បិតនឹងមានមនុស្សជាច្រើនមក ត្បិតនឹងមានមនុស្សជាច្រើនយកឈ្មោះខ្ញុំទៅប្រើដោយពោលថាខ្ញុំនេះហើយជាព្រះគ្រីស្ទគេនឹងនាំមនុស្សជាច្រើនឲ្យវង្វេងមានអ្នកខ្លះថែមទាំងអួតថាគេនឹងហើយជាព្រះគ្រីស្ទយាងមកត្រឡប់ជាលើកទី2វិញទៀតពេលខ្លះគេថាអូព្រះគ្រីស្ទយាងមកដល់ហើយប្រអងគង់នៅប្រទេសនេះអូប្រអងយាងមកហើយស្ថិតក្នុងផែននេះវិញលោកអ្នកបងប្អូនបងប្អូនដ៏គ្នាប្រយ័ត្នវិបុលក្នុងព្រះកម្ពីបានបានប៉ាប់យើងຕົកជាមុនថានឹងមានអ្នក ដែលនាំយើងឲ្យវង្វេងចេញពីសក្តីជំនឿលោកពេត្រុសលោកបាណាបាសលោកប៉ូលគាត់ក៏ត្រូវដោះស្រាយបញ្ហានេះនៅចំពោះស្ថានភាពរបស់គាត់ដែរពីព្រោះគាត់ជាជនយុត្តិយូដាគាត់ក៏ធ្លាប់អនុវត្តតាមក្រឹត្យវិន័យអស់រយៈពេលរាប់រយរាប់ពាន់ឆ្នាំដែរហើយគាត់គិតថាអ្វីៗទាំងអស់នេះពីដើមឡើយគាត់គិតថាដំណឹងល្អក៏សម្រាប់តែជនជាតិយូដាដែរប៉ុន្តែបន្ទាប់ពីព្រះអង្គធ្វើកោសចាស់ក្នុងជីវិតរបស់គាត់ខ្ញុំចង់ឲ្យលោកអ្នកបងប្អូនបានស្ដាប់ចម្លើយខទី2 លោកពោលនិងលោកបានបានប្រកាសជំទាស់និងអ្នកទាំងនោះព្រមទាំងជជែកវែកញែកជាមួយពួកគេយ៉ាងខ្លាំងដោយមានបងប្អូនខ្លះទៀតទៅជាមួយផងដើម្បីឲ្យទៅជំរាបក្រមសវៈនិងក្រមព្រឹទ្ធាចារអំពីរឿងនេះដូច្នេះកាលនេះជាកាលមួយដែលចាប់ផ្ដើមសះដតីចាប់ផ្ដើមអត់យល់ដោយសារជនជាតិយូដា២ក្រុមនួនដំណឹងល្អ អ្នកការសំគ so ្រោះមកដល់ពួកគេមកក្រុមនិយាយថាចេះហេតុយេតទទួលបានដល់អំណរស្រាប់តែមានមកក្រុមទៀតចេញមកពីណាពីណីនោះមកនាំឲ្យគេរវេងអញ្ចឹងគេថាឥឡូវលោកបានរបស់ហើយនឹងលោកប៉ូលទៅក្រុមជំនុំដើមលោកសិនក្រុមជំនុំដែលលោកធ្វើដំណើរមកពីកន្លែងណាលោកទៅកន្លែងនឹងវិញហើយទៅជួបជាមួយនឹងក្រុមសាវកជាក្រុមមនុស្សដែលជាសិស្សរបស់ព្រះអង្គហើយជាមួយនឹងក្រុម ព្រទ្ធេចាក្រុមព្រទ្ធេចានេះក្នុងអតរបတ်កុពីបានចែងមានលក្ខណៈផ្សេងៗពីគ្នាភាសាខ្លះបកប្រែថាអ្នកត្រួតត្រាភាសាខ្លះទៀតបកប្រែថាអ្នករាប់រងពេលខ្លះទៀតបកប្រែថាក្រុមអភិបាលឬក៏ក្រុមចាស់ទុំសំដៅទៅលើមនុស្សមួយក្រុមដែលក្នុងព្រះកុពីបានចែងថាព្រះអង្គបានផ្ញើក្រុមជំនុំជាមួយនឹងពួក ਲੋ កពួក ਲੋ កគឺជាសិទ្ធិអំណាចខាងឯវិញ្ញាណប្រៀបដូចជាដំបូលនៅក្នុងក្រុមជំនុំឲ្យព្រះគ្រីស្ទព្រះអង្គជាសេរាសានៅលើពួក ਲੋ ក ដូចនេះពាក់ព័ន្ធជាមួយនឹងសិក្តិបង្រៀនឬក៏ពាក់ព័ន្ធជាមួយសិក្តិពឹតឬក៏ពាក់ព័ន្ធជាមួយព្រះកុពីពួកបងប្អូនឬក្រុមអ្នកជឿគាត់និយាយថាឥឡូវមានតែទៅសួរក្រុមសាវៈហើយសួរក្រុមព្រឹទ្ធាចារ្យទៅតើតាមានអីគេខ្លះទៀតដែលពួកលោកអាចពយល់មកកាន់យើងបានក្រុមជំនុំបានជួយឧបត្ថម្ភពួកលោកក្នុងការធ្វើដំណើរលោកនាំគ្នាឆ្លងកាត់ស្រុក Penis ស្រុក Summary ទាំងរៀបរပ်ប្រាប់ពួកបងប្អូនយ៉ាងក្បោះក្បាយថាសាសដទៃបានកែប្រែចិត្តគំនិតមករົບព្រះជាម្ចាស់ដំណឹងនេះធ្វើឲ្យបងប្អូនគ្រប់គ្រគ្រប់គ្នាមានអំណរសុបាយជាខ្លាំងកាលមកដល់ក្រុងយេរូសាឡឹមហើយក្រុមជំនុំក្រុមសាវកនិងក្រុមព្រឹទ្ធាចារ្យនាំគ្នាទៅទទួលពួក ਲੋ កពួក ਲੋ កបានជម្រាបអំពីកិច្ចការទាំងប៉ុន្មានដែលព្រះអង្គម្ចាស់បានធ្វើជាមួយពួក ਲੋ កពេលនោះមានបងប្អូនខ្លះខាងគណៈផារ៉េសីដែលជាអ្នកជឿព្រះអង្គម្ចាស់ តោកឈោឡាងពូលថាត្រូវតែធ្វើពិធីកាត់ស្បែកឲ្យសះដុតីហើយត្រូវបង្គាប់គេឲ្យគោរពប្រណិបត្តិតាមវិន័យរបស់លោកម៉ូសេដែរអឺស្ដាប់ស្ដាប់ទៅយើងមានខាងគណៈផារ៉ាស៊ីដែលជាខាងបណ្ឌិតខាងវិន័យគេយល់អំពីក្រឹតវិន័យ គេថាអូយើងយើងជាជនជាតិយូដាយើងស្គាល់ក២ច្បាស់យើងស្គាល់ក្រឹត្យវិន័យច្បាស់ហើយព្រះអង្គបានប្រាប់យើងថាឲ្យត្រូវគោរពហើយកាន់ឲ្យជាប់ជាមួយក្រឹត្យវិន័យទាំងអស់នេះបើមិនយ៉ាងដូច្នោះទេយើងទទួលទោសជាពំខានដូច្នេះប្រសិនបើសាសដតីផ្សេងទៀតចង់ទទួលការសង្គ្រោះដោយយើងដែរយើងជាជនជាតិយូដាយើងទទួលជឿលោកព្រះយេស៊ូគ្រីស្ទហើយយើងក៏ត្រូវគោរពតាមប្របេយនេះទនាមទំលាប់ចាស់យើងដែរគេបូកបន្ថែម លោកនាយបងប្អូនអោកគ្នាកន្លែងនេះជាកន្លែងប្រយ័ត្នខ្ញុំចង់ឲ្យលោកអ្នកបងប្អូនមើលថែមទៀតក្រមសវែកនិងក្រមព្រឹត្តិការក៏បានប្រជុំគ្នាដើម្បីពិនិត្យពិចៃមើលសំណុំរឿងនេះពេលនោះមានការចោទចែកវេកញែកគ្នាយ៉ាងខ្លាំងមានន័យថាប្រកែកគ្នាយ៉ាងខ្លាំងតើបលោកបេត្រុសក្រោកឈរឡើងហើយមានប្រសាសន៍ថា លោកពេត្រុសដែលជាជនជាតិយូដាដែរហើយលោកអ្នកបងប្អូនមានចាំហ៎អំពីរឿងហេតុការណ៍មួយចំនួនដែលព្រះអង្គប្រើប្រាស់លោកពេត្រុសឱ្យតាមរយៈកិច្ចការដែលព្រះអង្គប្រើគាត់ឱ្យនាំដំណឹងល្អទៅកាន់គ្រួសាររបស់លោកកូនណេលៀសធ្វើឱ្យលោកពេត្រុសចាប់ដាំបើកភ្នែកឱ្យទទួលស្គាល់អំពីកិច្ចការដែលបំងប្រហាតីព្រះជាម្ចាស់ដ៏ពិតប្រកបលោកអ្នកបងប្អូនបើចាំរឿងហ្នឹងលោកអ្នកបងអត់ចាំរឿងហ្នឹងលោកអ្នកបងប្អូនអាចមើលនៅក្នុងមេរៀនមុនមុនបានបងប្អូនអើយ បងប្អូនជឿពិតស្បហើយថាព្រះអម្ចាស់បានជ្រើសរើសខ្ញុំក្នុងចំណោមបងប្អូនតាំងពីថ្ងៃដំបូងមកម្លេះដើម្បីឲ្យខ្ញុំផ្សព្វផ្សាយដំណឹងល្អដល់សាសដ ото ីឲ្យគេបានលឺនិងបានជឿដែរព្រះអម្ចាស់ដែលស្វែងយល់ចិត្តគំនិតរបស់មនុស្សព្រះអង្គបានបញ្ជាក់ថាព្រះអង្គយល់ព្រមទទួលពួកគេដោយប្រទានព្រះវិញ្ញាណដ៏វិសុទ្ធឲ្យគេដូចព្រះអង្គបានប្រទានមកជាងដែរលោកពេត្រុសបញ្ជាក់កលែងនេះតក្ក័ណ្ឌជនចិត្តយូដាឲ្យច្បាស់ ពីពស់ជំនឿជឿដែរច្រឡំថាព្រះជាម្ចាស់គឺកម្មសិទ្ធិរបស់គេអ្នកដទៃផ្សេងទៀតអត់បានទទួលព្រះថាព្រះអង្គបានប្រទានព្រះវិញ្ញាណរបស់ព្រះអង្គដល់ពួកគេដោយព្រះអង្គបានប្រទានឲ្យពួកយើងដែរព្រះអង្គបានចាត់ទុកពួកគេផ្សេងពីពួកយើងឡើយព្រះអង្គអាចបានចាត់ទុកពីហ្នឹងមួយណាពិសេសជាងមួយណាព្រះអង្គថាតាំងពីជាមនុស្សដែលព្រះអង្គក៏បានតែទទួលការសង្គ្រោះទទួលដំណឹងល្អរបស់ព្រះអង្គតាំងពី គឺព្រះអង្គបានសម្អាតចិត្តគេឲ្យបានបរិសុទ្ធដោយជំនឿឥឡូវនេះហេតុដូចម្តេចបានជាបងប្អូនជំទាស់នឹងព្រះអង្យ៉ាងដូច្នោះការដែលរៀបរៀងអ្នកដតីឲ្យទទួលតំណែងល្អឬដាក់បន្ទុកឲ្យអ្នកដតីទទួលតំណែងល្អត្រូវតែធ្វើចេះសិនបានអាចតតួការសម្គ្រោះតាល់តែអូមានព្រះអង្គហើយបំមានព្រះអង្គហើយតាល់តែធ្វើកិច្ចការនេះទៀតតាល់តែរស់នៅជីវិតបរីសុទ្ធមួយថ្ងៃពេញនឹងថែមទៀតតាល់តែ អោថ្វាយតង្វាយឲ្យចើអញ្ចបានព្រះអង្គឆ្លាញ់ថែមទៀតអានឹងគឺស័ក្តិសង្ឃតែជាបន្ទុកដែលបានដាក់ឲ្យអ្នកដតីផ្សេងទៀតມັນឲ្យមករោគដំណឹងល្អលោកបេត្រុសគាត់និយាយថាហេតុដូចមដេចបានជាយើងជុំតោះនិងព្រះអង្គយ៉ាងដូចនេះតងវើទាំងអស់នេះគឺជាតងវើដែលជុំតោះនិងព្រះអង្គនឹមដែលបុព្វៈបរោះរបស់យើងនិងខ្លួនយើងផ្ទាល់មិនអាចទាំងទ្រាំទ្របានផងនោះមដេចបានជាបងប្អូនយកទៅដាក់ទៅលើពួកសិស្សដែរទេ มันបានទេត្បិតយើងជឿថាទាំងសះយើងទាំងសះគេបានទទួលការសង្គ្រោះដោយព្រះគុណរបស់ព្រះអង្ម្ចាស់យេស៊ូវឬការបកប្រែមួយនិយាយថាយើងបានទទួលការសង្គ្រោះដោយព្រះគុណរបស់ព្រះអង្ម្ចាស់យេស៊ូវដោយពួកគេដែរយើងទទួលដោយពួកគេដែរមិនមែនពួកគេទទួលដោយយើងដែរណា ពីព្រោះពីមុនទំលាប់របស់យើងយើងធ្លាប់រស់នៅតាមរយៈកាកដែលអដវ័តតាមក្រឹតវិន័យធ្វើតាមក្រឹតវិន័យហើយលោកបេត្រុសគាត់និយាយថានឹមដែលជាក្រឹតវិន័យទាំងអស់នោះដែលជាបន្ទុកទាំងអស់នោះដែលជាក្បួនច្បាប់ទាំងប្រមាណនោះដូនតាយើងហើយនិងយើងមិនຕ້ອງប្រព្រឹត្តបានផងយើងមិនຕ້ອງធ្វើបានផងនឹមឬមួយក៏ក្រឹតវិន័យទំនียมទំលាប់ពីដើមដែលយើងធ្លាប់បានថាធ្វើនឹងដូនតាយើងបដិសេធដូនតាយើងធ្វើខុសលហូត ដូនតាយើងជាប់ធ្លាក់រហូតចូលទៅក្នុងអន្តៈមួយហ្នឹងបើដូនតាយើងធ្វើមិនទាំងបានផងយើងធ្វើមិនទាំងបានផងហើយឥឡូវយើងទៅបខំគេឲ្យធ្វើដែរឲ្យធ្វើដោយយើងដែរអត់ទេយើងត្រូវការសង្គ្រោះដោយព្រះគុណរបស់ព្រះជាម្ចាស់នៅក្នុងមួយ Corinthos ចំពុះទី15ខទី56បានចែងថាទ្រននិចនៃសេចក្តីស្លាប់នោះគឺមកពីអំពើបាបរីឯអំណាចនៃបាបមកពី ក្រឹតវិន័យអំណាចនៃបាបគឺក្រឹតវិន័យដូច្នេះសួរថាក្រឹតវិន័យអាក្រក់ឯងក្រឹតវិន័យអត់អាក្រក់ទេលោកអ្នកបងប្អូនបងប្អូនព្រះជាម្ចាស់ជាអ្នកប្រទានក្រឹតវិន័យដល់លោកម៉ូសេទៅដល់ឲ្យជនជាតិអ៊ីសរ៉ាអែលដើម្បីប្រព្រឹត្តតាមដើម្បីឲ្យគេរៀនរស់នៅស្របតាមក្រឹតវិន័យនោះព្រះអង្គនឹងផ្ដល់ពរទៅដល់ពួកគេប៉ុន្តែជនជាតិអ៊ីសរ៉ាអែលមិនមែនមានតែក្រឹតវិន័យទាំង10នឹងទេនៅសម័យនោះគេមានក្រឹតវិន័យផ្សេងផ្សេងរហូតដល់រាប់100ក្រឹតវិន័យដែលគេត្រូវរៀ ន Our ້ອງៗអដវ័ត២បានចែងថាអំណាចនៃក្រឹតអំណាចនៃនៃសេចក្តីស្លាប់អំណាចតែបានสมទោសរីអំណាចនៃអង្គភពបាបមក២ក្រឹតវិន័យន້ອງក៏២អត់ដែរបានចែងថាប្រសិនបើអ្នកធ្វើតាមក្រឹតវិន័យព្រះអង្គបានទាំងអស់អ្នកបានទទួលការសង្គ្រោះអត់ដែរមានចែងទេព្រះអង្គមានប្រាប់បន្ទូលថាធ្វើតាមក្រឹតវិន័យរបស់ព្រះអង្គព្រះអង្គនឹងផ្ដាល់ពោតាំងពីសម័យដើមមកម្លេះមនុស្សបានធាត់ទៅក្រោមការកាពីមកបបមក២ព្រះអង្គតាមរយៈព្រះគុណ របស់ព្រះអង្គនៅក្នុង2កូរិនថូសចំពុកទី3ខទី6ដល់ខទី9បានចែងថាចេះព្រះអង្គក៏បានប្រទានឲ្យយើងមានសមត្ថភាពធ្វើជាអ្នកបំរើសម្ព័ន្ធមេត្រីថ្មីដែរជាសម្ព័ន្ធមេត្រីដែលមិនមែនចោលឡើងដោយសសេរលៀល្យជាអសនោះទេគឺចោលឡើងដោយព្រះវិញ្ញាណវិញតបិតក្រិតវិន័យដែលសសេរជាលៀល្យអសបណ្ដាលឲ្យស្លាប់រីឲ្យព្រះវិញ្ញាណទ្រង់ប្រទានឲ្យយើងមានជីវិតលោកអ្នកបងប្អូនអោកគ្នា ក្រឹតវិន័យព្រះបីដូចជាកញ្ចក់ឆ្លុះមួយមកកាន់ជីវិតរបស់យើងដែលបញ្ជាក់ប្រាប់យើងថាយើងជាមនុស្សមានបាបយើងខ្វះសេរីល្អមិនដលយើងអាចអាចល្អគ្រប់គ្រាន់បានគ្រប់គ្រាន់ដើម្បីតតួការសំគ្រោះដោយសារតង្វើរបស់ព្រះគ្រូនយើងទេអញ្ចឹងបានជាព្រះគុណរបស់ព្រះអម្ចាស់បានផ្ដល់ជីវិតដល់យើងវិញ ក្រឹតវិន័យដែលបានចារនៅលើផ្ទាំងសិលាមានសេរីរងរឿងយ៉ាងខ្លាំងរហូតដល់ជនជាតិអ៊ីស رائی លមិនអាចសម្លឹងមើលមុខលោកម៉ូសេបានព្រោះតែសេរីរងរឿងភ្លឺចាំងលើផ្ទៃមុខលោកហើយសេរីរងរឿងដែលស្ថិតនៅតែមួយរយៈបំណោះប្រសិនបើមុខងារបម្រើក្រឹតវិន័យដែលបណ្ដាលឲ្យស្លាប់នេះមានសេរីរងរឿងយ៉ាងនេះទៅហើយចុះទម្រាំបើមុខងារបម្រើព្រះវិញ្ញាណវិញតើនឹងមានសេរីរងរឿងលើសនេះយ៉ាងណាទៅទៀត ប្រសិនបើមុខងាដែលធ្វើឲ្យមនុស្សទទួលទោសបាទប្រសិនបើយើងខំតែព្យាយាមរស់នៅតាមក្រឹតវិន័យថាបងខ្ញុំធ្វើតាមក្រឹតវិន័យបានតង្អស់ខ្ញុំទទួលការសំគ្រោះយើងធ្វើអត់បានតង្អស់ហើយយើងធ្វើអត់បានតង្អស់យើងមិនទទួលទោសបណ្ណៃក្រឹតវិន័យនាំយើងឲ្យរស់នៅក្នុងជីវិតមួយដែលមានក្រមសីលធម៌ល្អជីវិតមួយដែលស្លាញ់ព្រះអង្គជីវិតមួយដែលស្លាញ់អ្នកដទៃបណ្ណៃពេលខ្លះយើងធ្វើអត់បានតង្អស់អញ្ចឹងបានជានាំឲ្យយើងទទួលទោស ហើយតាមរយៈការនេះព្រះអង្គចង់បង្ហាញថាជាអ្នករាល់គ្នាធ្វើអត់បាននឹងឲ្យបានជាព្រះអង្គត្រូវការបង្ហាញព្រះគុណរបស់ព្រះអង្គមកកាន់ជីវិតរបស់យើងនឹងហើយជាមូលហេតុដែលយើងត្រូវការប្រហារតីមេត្តាករណាមកពីព្រះអង្គប្រសិនបើមកងាដែលធ្វើឲ្យ មនុស្សទទួលតោសមានសរីរងរឿងល្អយ៉ាងនឹងតឲ្យចោះទម្រាំបើមុខងាដែលធ្វើឲ្យមនុស្សទទួលសេចក្តីសុចរិតវិញតើនឹងរឹតតែមានសរីរងរឿងប្រសាលើសលប់យ៉ាងណាទៅទៀតនៅពេលដែលយើងបានទទួលសេចក្តីសុចរិតមកពីព្រះអង្គនៅពេលដែលយើងបានទទួលការសង្គ្រោះក្នុងព្រះកម្ពីចែងថាព្រះអង្គរាប់យើងថាជាមនុស្សសុចរិតលោកពូក៏ចង់និយាយថាបើយើង ធ្វើតាមក្រឹត្យវិន័យយើងបានទទួលសេរីរងរឿងប៉ុណ្ណឹងយើងល្អប៉ុណ្ណឹងទៅហើយហើយចោះបញ្ចប់យើងដឹងថាយើងមិនអាចធ្វើបានទាំងអស់ទេដោយសារលັດតផលនៃអង្គអាបរបស់យើងយើងនឹងស្ឡាប់តដែលប៉ុន្តែចោះទំរំដល់ព្រះអង្គឲ្យប្រគុណមកយើងទៀតយើងមិនល្អជាងនឹងលើសយ៉ាងណាទៅទៀតនោះរោមចំពុកទី5ខ័ណ្ឌទី17បើព្រោះតែអង្គរំឡងរបស់មនុស្សម្នេញនោះឬយើងអាចនិយាយមកឲ្យគេថាដោយសារតែមនុស្សម្នេញបានប្រព្រឹត្តខុសនោះ សេចក្តីស្លាប់បានសោររៀបតាមរយៈមនុស្សអ្នកសេចក្តីស្លាប់បានសោររៀបតាមរយៈមនុស្សម្នាក់នោះទៅហើយនោះពួកអ្នកដែលទទួលព្រះគុណដបបរិបូរនិងអํานວຍទីននៃសេចក្តីសុចរិតប្រកាសជានឹងបានសោររៀបក្នុងជីវិតតាមរយៈមនុស្សម្នាក់នោះដែរគឺព្រះយេស៊ូវគ្រីស្ទលើសជាងនេះទៅទៀតជាពំខានលោកពូបានប្រាប់ម្ដងទៀតថាអំពើបាបចូលមកតាមរយៈមនុស្សតែម្នាក់ ប៉ុន្តែតាមរយៈមនុស្សតែម្នាក់ដែរគឺព្រះស៊ូគ្រីសតាមរយៈព្រះអង្គផ្ទាល់ព្រះគុណយ៉ាងបរិបូរបានហូរមកដល់ជីវិតលោកអ្នកបងប្អូននៃខ្ញុំតាមរយៈជំនឿយើងជឿដោយសារជំនឿយើងជឿលើព្រះអង្គយើងទទួលបានព្រះគុណយ៉ាងបរិបូរហូរហៀរពីព្រះអង្គហើយនាំឲ្យយើងបានសេចក្តីសុចរិតយ៉ូហានចក្ខុទី16ខ28បន្ទាប់មកព្រះយេស៊ូវជ្រាបថាព្រះអង្គបានបង្ហាយកិច្ចការ ទាំងអស់ចប់សពគ្រប់ព្រះអង្គមានព្រះបន្ទូលថាខ្ញុំស្រេចទឹកដើម្បីឲ្យបានស្របតាមសេចក្តីគ្រប់ការដែលមានចែងទុកក្នុងកូពីតាមរយៈការដែលព្រះសុគ្រីសព្រះអង្គសគត់លើឈ្មោះឈើឆាងរងទុកវេទនីព្រះលោហិតរបស់ព្រះអង្គត្រូវបានបែកខ្ចាយត្រូវបានហូរដើម្បីលាងជម្រះអំពើបាបរបស់លោកអ្នកបងប្អូនឲ្យនឹងខ្ញុំ តាមរយៈការសគុតរបស់ព្រះអង្គតែមួយគឺគ្រប់គ្រាន់សម្រាប់យើងទាំងអស់គ្នាដើម្បីទទួលការសង្គ្រោះ។បើព្រះអង្គបានលះបង់អ្វីໄວ้ទាំងអស់សម្រាប់យើងដើម្បីទទួលការសង្គ្រោះហើយកិច្ចការដែលយើងត្រូវតែធ្វើនោះគឺគ្រាន់តែទទួលជឿលោកព្រះអង្គចិត្តយើងជឿហើយຫມត់យើងប្រកាសយើងទទួលការសង្គ្រោះនោះយើងបានគ្រប់លក្ខណៈមានន័យថាការសគុតរបស់ព្រះសុកគ្រីសគឺគ្រប់គ្រាន់ទាំងអស់យើងអត់ចាំបាច់ធ្វើអីផ្សេងទៀតបូកសំជាមួយការសង្គ្រោះរបស់ព្រះអង្គ តើយើងបានទទួលការសង្រ្គោះនោះទេជនជាតិយូដាច្រឡំថាជឿលើព្រះអង្គហើយតល់តតាមកិច្ចការទាំងអស់នេះតាមទៀតត្រូវរស់នៅស្របតាមក្រឹត្យវិន័យទាំងអស់នេះទៅទៀតដែលលោកពេត្រុសថាក្រឹត្យវិន័យស្អីបើនឹមទាំងអស់ហ្នឹងដូនតាយើងហើយយើងធ្វើមិនបានផោះយកដាក់គេដែរអេពេត្រុសចំពោះពីខំបៃព្រះអង្គសង្រ្គោះបងប្អូនដោយសារព្រះគុណតាមរយៈជំនឿការសង្រ្គោះ ມັນແມ່ນការពិតបងប្អូនទេគឺជាព្រះអំណាចទីនរបស់ព្រះជាម្ចាស់ហើយក៏មិនមែនមកពីមនុស្សប្រព្រឹត្តអំពើល្អដែរដើម្បីគំឲ្យដល់នារីម្នាក់អ៊ុតខ្លួនបានសូមខមមិននៅខាងក្រោមព្រះយេស៊ូវមួយអង្គគ្រប់គ្រាន់ណាស់ព្រះយេស៊ូវមួយអង្គគ្រប់គ្រាន់ណាស់នៅពេលដែលយើងຮູ້នៅប្រកបដោយជំនឿ ដែលយើងទទួលព្រះអង្គធ្វើជាព្រះអង្គសង្គ្រោះក្នុងជីវិតរបស់យើងគឺគ្រប់គ្រាន់ហើយបើមិនដូច្នោះទេយើងនឹងរស់នៅក្នុងជីវិតមួយដែលមានបន្ទុកខ្លាំងពេលនោះអង្គប្រជុំទាំងមូលនៅស្ងាត់ស្ដាប់លោកពូលនិងលោកបាណាបាសមានប្រសាសន៍រៀបរាប់អំពីទីសម្គាល់អស់ចានឹងរិទ្ធបាដេហាដែលព្រះជាម្ចាស់បានសម្ដែងនៅក្នុងចំណោមសាសតាដតីតាមរយៈពួកលោកលោកលោកទាំងពីរបានមានប្រសាសន៍ចាប់ស្បគ្រប់ហើយលោកយ៉ាកកលោកយ៉ាកកកន្លែងនេះយើងជឿជាក់ថាកាយបែរគាត់ជាគ្រូកងវិលនៅប្រកាសនៅនៅប្រចាំនៅទីក្រុងយេរូសាឡិមលោក គាត uh ់គឺជ <cười ាប្អូនរួមផ pues uh, ្ទ uh, anyway> ៃជាមួយនឹងព្រះសុគ្រេសព្រះសុគ្រេសព្រះអង្គបសុទ្ធជាមួយនឹងស្ត្រីព្រហ្មចារីក៏ប៉ុន្តែលោកយ៉ាកុបនេះជាប្អូនបន្ទាប់ពីអឺលោកយ៉ាកុបឲ្យសំតោនាងម៉ារីហើយនឹងលោកយូសាបរួមរស់ជាមួយគ្នាមានកូនដតៃផ្សេងទៀតដែរដូច្នេះលោកយ៉ាកុបក៏មានប្រសាសឡើងថាបងប្អូនអើយសូមស្ដាប់ខ្ញុំលោកស៊ីម៉ូនក៏សំដៅទៅលើលោកពេត្រុសបានរៀបរាប់ ៥កាលពីដើមដំបូងព្រះជាម្ចាស់សព្រាហារតីជ្ររើសប្រជារាជមួយពីចំណោមប្រជាជាតិសាសនានីឲ្យធ្វើជាប្រជារាជរបស់ព្រះអង្គផ្ទាល់រាឯព្រះបន្ទូលដែលជាការរីបានថ្លែងក៏ស្របតាមសេចក្តីនេះដែរដោយមានចៃទុកមកថាលួសក្រោយមកយើងនឹងវល់ត្រឡប់មកវិញយើងនឹងលើកព្រះពុនលីរបស់ដាវីតដែលរលំទៅនោះឡើងវិញយើងនឹងសั่งដំណាក់ដែលបាក់បែកផ្ទិចទីឡើងវិញពេលនោះមនុស្សមនីដែលនៅសល់ នឹងស្វែងរកព្រះអមម្ចាស់ហើយជាតិសាសនានីដែលព្រះដែលជាប្រជារាស្រ្តរបស់យើងក៏នឹងស្វែងរកយើងដែរនេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលសំដែងការទាំងនេះឲ្យមនុស្សលោកបានស្គាល់តាំងពីយូរមកហើយលោកយ៉ាកបរំលឹកគេអំពីគម្រោងផែនការដើមរបស់ព្រះជាម្ចាស់ដែលព្រះអង្គមានព្រះបន្ទូលតាំងពីដើមមកថាព្រះអង្គនឹងមកប្រជាជនរបស់ព្រះអង្គប្រជាជនរបស់ព្រះអង្គមកពីគ្រប់ជាតិសាសនានី រួមទាំងជនជាតិកម្ពុជាដែរនឹងវិលតរោកប្រអងវិញហេតុនេះហើយបានជាខ្ញុំយល់ឃើញថាມັນគួរឲ្យមានឧបសគ្គដល់សាសដីដែលបានបែចាត់វិលមករົບព្រះជាម្ចាស់វិញនោះឡើយប៉ុន្តែគួរយើងសុសេរសម្បត់ទៅប្រាប់គេគុំឲ្យបរិភពអាហារដែលបានសែនរូបសម្ណាក់គឺជាមហូបអាហារសៅម៉ងនោះជាដាច់ខាត គម្អររួមរស់ជាមួយគ្នាដោយមិនបានរៀបការគម្អរបរិភពសាច់សាត់ដែលគេសម្ឡាប់ដោយច្របាច់កនិងគម្អរបរិភពឈាមតបិតតាំងពីសម័យដើមរៀងមកនៅតាមក្រុងនេះមួយនេះមួយគេតែងប្រកាសវិន័យរបស់លោកម៉ូសេនិងអានគម្ពីររបស់លោកជារៀងរាល់ថ្ងៃស abbat នៅក្នុងសាឡាប្រជុំចុងក្រោយលោកយ៉ាកុប គាត់ថាហើយខ្ញុំលើកអ្នកបងប្អូនអោកគ្នាប្រកែកគ្នានិយាយគ្នាបែកអូហូជាស្ទឹងប៉ុន្តែអ្វីដែលយើងឃើញយើងឃើញទីមួយព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គគបប្រហាតីឲ្យសះដដីបានទទួលដំណឹងល្អដូចយើងដែរបំងព្រះប្រហាតីព្រះអង្គជ្រើសរើសជាជាតិមួយដើម្បីនាំដំណឹងល្អទៅប្រាប់ជាជាតិដតីផ្សេងទៀតបើព្រះអង្គគបប្រហាតីធ្វើចឹងឲ្យថែមទាំងព្រះអង្គធ្វើការរត់បារិហារនៅក្នុងជីវិតលោកទាំងនេះដែលពួកគាត់កំពុងនិយាយប្រាប់បងប្អូនតទៅហើយសូមឲ្យមានឧបសគ្ដតីផ្សេងទៀត រៀបរៀងពួកគាត់មករកដំណឹងល្អគុំប្រាប់គាត់ថាទទួលជឿលើព្រះអង្គហើយត្រូវធ្វើពិធីកាត់ស្បែកដោយយើងហើយរស់ទៅតាមទំនៀមទម្លាប់ក្រឹតវិន័យដោយយើងអត់ទេយើងបានទទួលការសង្គ្រោះដោយពួកគេវិញទេតាមពិតនោះគ្រាន់តែថាមានកិច្ចការមួយចំនួនយើងនឹងសេពវត្តទៅកាន់ពួកគេហើយប្រាប់ពួកគេកុំអោយធ្វើគុំបរិភពមកហោបផ្សែនពីរូបសំណាក់គុំហោបសัตว์សាច់ដែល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 ស្លាប់ដោយសារគេចំបាច់កោ គុំហូបសាច់សัตว์ដែលសម្រាប់ដោយច្បាប់កុំហូបឈាមហេតុផលដែលគាត់ហាមកិច្ចការទាំងអស់នេះពីព្រោះការដែលមនុស្សយកសម្លេងតសែនរូបសំណាក់មួយចំនួនបន្ទាប់ពីគេសែនហើយគេបានយកសម្លេងទាំងអស់នោះយកទៅលក់តាមផ្សារហើយខ្ញុំអត់ដឹងថាគួរបំងឲ្យគេខ្លះគេចង់បានសុខសប្បាយគេចង់បានស្អីខ្លះទៀតខ្ញុំមិនដឹងទេប៉ុន្តែអ្នកដែលគោរពថ្លៃបង្គំនៅសម័យនេះគឺគេចង់បានម្ហូបអាហារទាំងអស់នោះ ពីការដែលជាសំណល់ចេញពីខាសែនលោកប៉ូលប្រាប់ថាគុំយើងជាគ្រឹះបុរិស័ទយើងជាអ្នកដែលជឿលោកព្រះអង្គយើងអត់ចាំបាច់ធ្វើកិច្ចការទាំងអស់នោះទេគុំរួមរស់ជាមួយគ្នាមុនពេលរៀបការគុំរួមរស់ជាមួយគ្នាដោយលក្ខណៈជាសហស្ម័នបរៀបការហើយគុំធ្វើកិច្ចការនេះគុំធ្វើកិច្ចការ2 3ប៉ុណ្ណឹងបានអាចធ្វើប៉ុណ្ណឹងល្អបងប្អូនបន្តធ្វើកិច្ចការដែលព្រះអង្គត្រ ਹਾ វឲ្យបងប្អូនធ្វើទៀតទៅចា៎ ពេលនោះក្រុមសាវកក្រុមប្រតិជានឹងក្រុមជំនុំទាំងមូលយកឃើញថាគូតែយកគូតែជ្រើសរើសយកបងប្អូនខ្លះក្នុងចំណោមពួកគេដែលជាពួកបងប្អូនគោរពដើម្បីចាត់គេឲ្យទៅទីក្រុងអាន់ទ ியோ កជាមួយលោកប៉ូលលោកបាណាបាសគេក៏បានជ្រើសរើសលោកយូដាសហាវបាសេបាសនិងលោកស៊ីឡាសក្រុមជំនុំបានប្រគល់សម្បត្តិមួយឲ្យលោកទាំងពីរ នាំយកតើហើយមានសេចក្តីដូចតទៅនេះយើងខ្ញុំជាសវៈនិងជាព្រឹទ្ធាចារ្យនិងជាបងប្អូនសូមជម្រាបសួរបងប្អូនសាស្តាដតីដែលរស់នៅក្រុងអាន់ទ ியோ កស្រុកសេរីនិងស្រុកគីលីគីាយើងខ្ញុំបានទទួលដំណឹងថាមានពួកយើងខ្លះបាននាំឲ្យបងប្អូនជ្រួលច្របល់ មកពីပြាកដែលគេនិយាយប្រាប់បងប្អូនបណ្ដាលឲ្យបងប្អូនមានកង្វល់នៅក្នុងចិត្តដូច្នេះក្រមចាស់ទុំក្រមសវៈជ្រើសរើសមនុស្សមួយក្រុមបច្ចុនពួកគាត់ត្រឡប់ទៅវិញហើយសរសេរសម្បត្តិនេះទៅខ្ញុំសូមអានតទៅទៀតដើម្បីលោកអ្នកបងប្អូនបានយល់យើងខ្ញុំពុំបានຈັດអ្នកទាំងនោះទៅទេយើងខ្ញុំទាំងអអស់គ្នាបានសម្ដែងចិត្តជ្រើសរើសយកគ្នាយើងខ្លះ ຈັດឲ្យមកជួបបងប្អូនជាមួយលោកពូនិងលោកបណ្ណបាសដ៏ជាទីស្រឡាញ់របស់យើងជាអ្នកដែលបានសក្កិទ្ធបូជាជីវិតរបស់ខ្លួនបម្រើព្រះយេស៊ូវគ្រីស្ទជាអមម្ចាស់របស់យើងហេតុនេះយើងខ្ញុំសូមຈັດលោកយូដាសនិងលោកស៊ីឡាសឲ្យនាំពាក្យដល់ដែរនេះយកមកជម្រាបបងប្អូនស្ដាប់ផ្តល់តែម្ដងព្រះវិញ្ញាណដ៏វិសុទ្ធនិងយើងខ្ញុំយល់ឃើញថាសូមចាំព្រះវិញ្ញាណដ៏វិសុទ្ធនិងយើងខ្ញុំយល់ឃើញថាមានន័យថា ក្រមព្រឹទ្ធាចារឬក្រមចាស់ទុំនៅក្នុងក្រុមចំណុំមុនធ្វើការសម្ដែងចិត្តគាត់អតិថានសູ່ព្រះវិញ្ញាណដល់វិសុទ្ធมันគួរយកវិន័យណាផ្សេងទៀតដែលมันចាំបាច់មកបង្ខំឲ្យបងប្អូនប្រអនុវត្តតាមឡើយយើងខ្ញុំក្រន់តែសូមឲ្យបងប្អូនជឿវិង្គមប្រព្រឹត្តໂດຍតទៅនេះគុំបរិភពអាហារដែលសែនរូបសម្ណាក់គុំបរិភពឈាមគុំបរិភពសាច់សត្វដែលគេសំឡាប់ដោយច្របាច់កគុំរួមរស់ ជាមួយគ្នាដោយមិនរៀបការប្រសិនបើបងប្អូនប្រព្រឹត្តសេចក្តីប្រសិនបើបងប្អូនប្រព្រឹត្តដូចនេះបាននោះប្របីហើយសូមបងប្អូនបានប្រកបដោយសេចក្តីសុខសាន្តពួកអ្នកតំណាងក៏លាគេចេញដំណើរទៅក្រុងអាន់ទិយុកហើយប្រម៉ូលអង្គប្រជុំរួចប្រកលសម្បត្តិជូនគេបានអានសម្បត្តិហើយមានអំណរសบายគ្រប់គ្រប់គ្នាព្រោះសម្បត្តិនោះបានលើកទឹកចិត្តពួកគេ លោកអ្នកបងប្អូនអោកគ្នានៅពេលដែលគេបានយល់ពីសេចក្តីពិតណឹមដែលគេត្រូវធ្វើដំណើរទៅមុខវាស្រួលអត់ប្របាក់បន្ទុកក៏វាស្រាលនៅថ្ងៃនេះលោកអ្នកបងប្អូនអោកគ្នាខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនមួយចំនួនជាការដាស់តឿនគុំអនុញ្ញាតឲ្យសេចក្តីបង្រៀនខ្លែងខ្លាយឬបង្រៀនខុសឆ្គងពីដំណែងល្អដែលបានចែកទុកនៅក្នុងព្រះកុម្ពី ព្រួយលោកអ្នកបងប្អូនកង្វល់ចិត្តនៅពេលដែលលោកអ្នកបងប្អូនបានឮអំពីការដែលទទួលដំណែងល្អហើយត្រូវធ្វើកិច្ចការនេះត្រូវប្រព្រឹត្តអំពើទាំងអស់នេះទៅអាចទទួលការសងគ្រោះបាននេះមិនមែនការចេញពីប្រគុណរបស់ព្រះជាម្ចាស់ពីព្រោះជំនឿលើព្រះអង្គធ្វើឲ្យយើងបានទទួលប្រគុណយ៉ាងបរិបូរណ៍ពីព្រះអង្គព្រះអង្គបានប្រោះយើងឲ្យបានសុចរិតចំពោះប្រភ័ករបស់ព្រះជាម្ចាស់នោះយើងបានទទួលការសងគ្រោះហើយ បងប្អូនចិត្តលោកអ្នកបងប្អូនមួយចំនួនជឿលោកព្រះអង្គហើយតែមានអារម្មណ៍ថាហាក់ដូចជាមានបន្ទុកធ្ងន់នៅក្នុងជីវិតហាក់ដូចជាមានអារម្មណ៍ថាទៅប្រឹងប្រែងមែនទែនដើម្បីផ្គត់ផ្គង់ប្រហាតីរបស់ព្រះញោមចង់ជំរាបលោកអ្នកបងប្អូនថានេះគឺជាការគិតខុសទាំងស្រុងព្រះអង្គបានស្រឡាញ់លោកអ្នកបងប្អូនមុនពេលលោកអ្នកបងប្អូនបានជឿឫសព្រះអង្គពេលដែលលោកអ្នកបងប្អូនស្គាល់សេចក្តីពិតលោកអ្នកបងប្អូននឹងបានធូរចិត្តដោយបងប្អូនទាំងអស់នេះដែរ កិច្ចការមួយទៀតដែលខ្ញុំចង់រំលឹកលោកអ្នកបងប្អូនទាំងអស់គ្នាយើងឃើញគំរូនៅក្នុងព្រះគម្ពីរនៅពេលដែលក្រុមសាវកចេញទៅផ្សព្វផ្សាយដំណឹងល្អក្រុមសាវកបានទៅទួលការដែលចូលរួមចំណែកក្នុងការគ្រប់គ្រងឲ្យចែងនៅនេះចែងពីក្រុមជំនុំនៅក្នុងស្រុកចែងពីក្នុងជំនុំនៅក្នុងដំបន់នៅពេលនោះគឺក្រុមជំនុំទីក្រុងយេរូសាឡឹមដែលបានបញ្ជូនពួកលោកទៅមានបញ្ហាអីមានសំណួរអីពពាន់ជាមួយនឹងសេចក្តីបង្រៀនដែលជាគោលលទ្ធិបង្រៀននៅព្រះគម្ពីរ มันច្បាស់លាស់ត្រង់ណាគេវិលត្រឡប់មកវិញមកជួបជាមួយក្រមសវៈមកជួបជាមួយក្នុងក្រមប្រតិជាឬក៏ក្រមចាស់ទុំនៅក្នុងក្រមចំណុំដើម្បីពិភាក្សាអំពីរឿងទាំងអស់នេះលោកអ្នកបងប្អូនអ្នកគ្នានៅក្នុងក្រមចំណុំជីវិតថ្មីពួកយើងទាំងអស់គ្នាយើងរៀនរួចស្របតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ក្នុងក្រមចំណុំជីវិតថ្មីយើងមានក្រមប្រតិជាឬយើងហៅថាក្រមអភិបាលនៃក្រមចំណុំជីវិតថ្មីមានលោកគ្រូឡាចសុភីអ្នកគ្រូលីាខាសディគងលោកគ្រូកងមារា លោកហេងសថាលោកគ្រូសំផាល់មករាលោកគ្រូហេងពិសិដ្ឋដែលតើបតែចូលរួមជាមួយយើងទាំងអស់គ្នាបានប្រហែលជា2-3ខែមុននេះហើយសូមស្វាគមន៍លោកគ្រូផងដែរហើយមានខ្ញុំបាទផ្ទាល់ដែលជាសមាជិកក្រុមអភិបាលនៃក្រុមជំនុំជីវិតថ្មីហើយខ្ញុំក៏ជាគ្រូកងវារៀមច្បងដែលដឹកនាំផ្ទាល់ក៏ប៉ុន្តែខ្ញុំធ្វើកិច្ចការរួមស្របតាមជាមួយនឹងក្រុមអភិបាល នៃក្រុមចំណុំជីវិតថ្មីដែរខ្ញុំជឿជាក់ថានៅពេលដែលយើងធ្វើកិច្ចការអ្វីក៏ដោយនៅពេលដែលយើងធ្វើស្របតាមបំណងប្រហារតីរបស់ព្រះជាម្ចាស់ព្រះអង្គនឹងប្រទានពរព្រះអង្គនឹងដឹកនាំព្រះអង្គនឹងឆ្លើយតបអាមែននៅពេលដែលយើងធ្វើកិច្ចការទាំងឡាយដែលយើងជួបអุปសគ្ដែលយើងជួបភាពចម្ងល់ផ្សេងផ្សេងសូមចាំជ្រើសរើសចោះចូលនៅក្នុងអំណាចខាងវិញ្ញាណដែលព្រះបានដាក់នៅក្នុងជីវិតរបស់យើងម្នាក់ម្នាក់ នៅពេលដែលយើងធ្វើកិច្ចការនេះយើងនឹងទទួលព្រះពរຕະឡប់ទៅវិញដែរគ្រប់កិច្ចការទាំងឡាយដែលយើងធ្វើយើងចង់បានព្រះពរពីព្រះជាម្ចាស់ខ្ញុំលើកទៅជិតលោកអ្នកបងប្អូនទាំងអស់គ្នាមើលគម្រូរនៅក្នុងព្រះគម្ពីរទាំងនៅក្នុងការដែលយើងចោះចូលជាមួយសិទ្ធិអំណាចនៅក្នុងក្រមជំនុំដូចយើងបានឃើញអំពីកិច្ចការមួយចំនួនដែលតើបតែបានកាត់ឡាងនៅក្នុងសភៅដែលយើងបានសិក្សាជាមួយគ្នាក្នុងចម្ពោះទី15នេះហើយក៏យើងឃើញពីព្រះពររបស់ព្រះជាម្ចាស់ដែលបានផ្ដល់ពរតាមរយៈ ក្រមអភិបាលឬក៏ក្រុមព្រឹទ្ធាចារនៅក្នុងក្រុមជំនុំនៅក្នុងទីក្រុងយេរូសាឡិមនេះដែលបាននិយាយពាក្យបមັດដែលសំខាន់មែនតើថាគុំឲ្យគេពនឹមដូចយើងដែលមានឲ្យគេក្រន់តួជឿលើដំណឹងល្អព្រះស៊ូគ្រីសតទួលប្រាគុណដល់បរិបូរពីព្រះអង្គតបប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយមានកិច្ចការមួយចំនួនទៀតដែលអាចនាំឲ្យយើងវែងចេញពីជំនឿគុំធ្វើកិច្ចការទាំងអស់នោះតបប៉ុណ្ណឹងគឺគ្រប់គ្រាន់លោកអ្នកបងប្អូនអោកគ្នាដំណឹងល្អ នឹងនាមនៅរដ្ឋធានុភាពដែលផ្លាស់ប្រែជីវិតលោកអ្នកបងប្អូនដំណឹងល្អក៏នឹងបំផ្លាស់បំប្រែសង្គមជាតិរបស់យើងដំណឹងល្អក៏នឹងបំផ្លាស់ប្រែប្រទេសជាតិរបស់យើងផងដែរអាមែននៅថ្ងៃនេះខ្ញុំចង់អធិដ្ឋានសម្រាប់លោកអ្នកបងប្អូនមួយចំនួនដែលប្រហែលជាមករយៈកាលនេះយើងហាក់ដូចជាមានបន្ទុកមួយចំនួននៅក្នុងជីវិតរបស់យើងដោយសារយើងមានអារម្មណ៍ថាយើងជឿលើព្រះអង្គហើយយើងហាក់ដូចជាធ្វើកិច្ចការមួយចំនួនឲ្យព្រះអង្គអត់គាត់បរាជ័យ បងប្អូនជាយើងលើអ្នកដតីផ្ស <t> េងទៀតនិយាយមកគ្នាយើងថាតើតลอดធ្វើកិច្ចការនេះថែមទៀតតลอดធ្វើកិច្ចការនោះថែមទៀតហើយយើងមានមានមានអារម្មណ៍នៃបន្ទុកមួយនៅថ្ងៃនេះខ្ញុំចង់និយាយទៅកាន់លោកអ្នកបងប្អូនរបស់អ្នកគ្នាថាព្រះអង្គគប្បីហាតីលោកអ្នកបងប្អូនព្រះអង្គឆ្លាញ់លោកអ្នកបងប្អូននឹមរបស់ព្រះអង្គស្រួលសូមរំចាត់អធិដ្ឋានជាមួយខ្ញុំបេដានៃទូបង្គំព្រមម្ចាស់គុណអព្រះគុណទ្រង់ព្រមម្ចាស់ហើយសម្រាប់សិទ្ធអំណាចដែលផ្ដល់ mandate នៅក្នុងក្រមជំនុំ សម្រាប់ក្រុមភិទ្ធិការដែលពណ៌បានដាក់ក្នុងក្រុមជំនុំដែលបានជួយវេកញាចឲ្យការពារបងប្អូនពីសេចក្តីបង្រៀនដែលអាចនាំឲ្យពួកគាត់វង្វេងក៏ប៉ុន្តែផ្ទុយទៅវិញពណ៌ម្ចាស់គុនអព្ភគុនទ្រង់សម្រាប់ក្រុមចាស់ទុំដំបងនៅក្រុងយេរូសាឡិមដែលបានសម្រេចចិត្តស្ដាប់តាមព្រះវិញ្ញាណដ៏វិសុទ្ធហើយសម្រេចចិត្តឲ្យជ័យក្រំតទៅទូជឿលើព្រះអង្គព្រះម្ចាស់ហើយគុំធ្វើកិច្ចការមួយចំនួនដែលអាចនាំឲ្យចិត្តគេសៅมองប៉ុណ្ណឹងគឺគ្រប់គ្រាន់ បេតានៃទូបង្គំសូមជួយកូនទាំងអស់គ្នាបានទទួលព្រះគុណយ៉ាងបរិបូរហោហៀរពីព្រះអង្គឲ្យជួយកូនឲ្យដឹកយ៉ាងច្បាស់ថាសេចក្តីសុចរិតដែលព្រះអង្គបានផ្ដល់មកឲ្យកូនរបស់យើងនេះគឺជាព្រះគុណដែលមកពីព្រះអង្គទេមិនមែនដោយសារអំពើដែលកូនរាល់គ្នាមានិញបានប្រព្រឹត្តនោះឡើយប្រមជ្ឈះហើយគុណអពរគុណត្រង់ប្រមជ្ឈះហើយកូនអធិដ្ឋានសម្រាប់កិច្ចការទាំងឡាយដែលបងប្អូនកូនធ្វើដើម្បីនាំដំណឹងល្អទៅមុខ ពួកគាត់នឹងឃើញការអស់ចាហើយនឹងរឹតបារเดហាដែលព្រះអង្គគាត់ប wahati សម្ដែងតាមរយៈជីវិតពួកលោកជាពំខាន់កូនអតិថានតថាកិច្ចការនេះក៏អាចនៅតែបន្តកើតមានឡើងនៅក្នុងសម័យឆ្នាំ2021 2022 2030ទៀតក៏ដោយប្រម្ចាស់កូនអពកុនទ្រងកូនអតិថានដោយក្នុងព្រះនាមប្រម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែន